បាទសូមគោរពជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាស្វាគមន៍ចូលមកកាន់ការសិក្សាព្រះបន្ទូលរបស់ព្រះចៅម្ចាស់មេរៀនភាគទី5នៃយីអំពីការយកឈ្នះលើសមរភូមិនៃគំនិតរបស់យើងភាគទី5ចំណងជើងមេរៀននៃភាគទី5នេះមានចំណងជើងថាបន្តធ្វើដំណើរទៅមុខកុំបកក្រោយឡើយជាងបើសិនជាយើងចង់យកឈ្នះទៅលើខ្មាំងសត្រូវណាមួយយើងមិនត្រូវធ្វើទៅលោតែបន្តិចក្រោយមកដកខ្លួនថយអត់ទេមិនអញ្ចឹងទេគឺយើងរុលរហូតដល់ខ្មាំងសត្រូវរបស់យើងបានកំទេចទាំងស្រុង 100% គឺលោកអ្នកបងប្អូនស្ដាប់ខ្ញុំមិនមែននិយាយទៅលើខ្មាំងសត្រូវអីគឺនិយាយអំពីគំនិតរបស់មនុស្សដែលមានសតាំងបានវាយលុកចូលមកក្នុងគំនិតរបស់យើងដាក់បញ្ហាសពបែបសពយ៉ាងមកក្នុងជីវិតរបស់យើងប៉ុន្តែព្រះជាអម្ចាស់ទ្រង់មានទឹកនៃសន្យាសម្រាប់មនុស្សគ្រប់គ្នាគឺកូនចៅអ៊ីស្រាអែលក៏យ៉ាងដូច្នោះដែរគឺខ្ញុំយករឿងនៃកូនចៅអ៊ីស្រាអែលគាត់ជាប់ជាទាសករនៅស្រុកអេស៊ីបគឺនៅអេស៊ីបគាត់ត្រូវបានបម្រើជាខ្ញុំកញ្ចះដាច់ថ្លៃជាទាសករដាច់ថ្លៃរបស់សាសអេស៊ីបគេឲ្យធ្វើអីធ្វើនឹងអត់មានសេរីភាពអត់មានអំណរអត់មានអីទេដោយសារវេទនាយ៉ាងបែបនេះគេដងហើយហើយរកព្រះរបស់គេដែលជាព្រះនៃជនជាតិអ៊ីស្រាអែលដែលជាព្រះដែលបានបង្កើតផ្ទៃមេឃឯនឹងផែនដីព្រះអង្គបានផ្ដល់ដំណោះស្រាយនៅពេលព្រះអង្គបានផ្ដល់ដំណោះស្រាយព្រះអង្គបាននាំគេធ្វើដំណើរចាក់ចេញពីស្រុកអេស៊ីបឆ្ពោះទៅដល់ទឹកដីសន្យាក៏ប៉ុន្តែមុនពេលទៅដល់ទឹកដីសន្យាអស់លោកអ្នកបងប្អូនគឺពួកគេបានជួបប្រទះជាមួយនឹងបញ្ហាជាច្រើននៅតាមផ្លូវកាលណាយើងធ្វើដំណើរវាមានបញ្ហាមានអីចឹងទេប៉ុន្តែនៅក្នុងព្រះគម្ពីរចតយកថាចំពុកទី2ខ3 15បានចែងថាអ្នករាល់គ្នាបានដើរជំវិញតំបន់ភ្នំនេះយូរល្មមហើយដូច្នេះចូលបែរទៅទិសខាងជើងចុះហើយបង្គាប់ប្រជាជនថាអ្នករាល់គ្នាត្រូវដើរកាត់ដែនដីរបស់កូនចៅអេសាវជាបងប្អូនរបស់អ្នករាល់គ្នានៅស្រុកសៀហើយគេនឹងខ្លាចអ្នករាល់គ្នាដូច្នេះចូលប្រុងប្រយ័ត្នខ្លួនឲ្យមែនតែនកុំច្បាំងនឹងពួកគេឡើយត្បិតយើងមិនប្រគល់ស្រុកគេឲ្យអ្នករាល់គ្នាទេសូមបីតែល្មមក្រន់នឹងដាក់បាតជើងចុះក៏មិនឲ្យដែរព្រោះយើងបានប្រគល់ភ្នំសៀឲ្យអេសាវទុកជាគេអាក៏ហើយអស់លោកអ្នកបងប្អូននៅក្នុងជីវិតរបស់មនុស្សជួនកាលគេធ្វើដំណើរគឺនៅកន្លែងនឹងដដែលហើយដដែលទៀតដដែលហើយដដែលទៀតដដែលហើយដដែលទៀតគឺវិលទៅវិលមកវិលទៅវិលមកវិលទៅមើលមកអស់លោកអ្នកបងប្អូនខ្ញុំចង់នាំអស់លោកអ្នកបងប្អូនចូលទៅកាន់រូបភាពមួយខ្ញុំមានរូបភាពមួយយកមកបង្ហាញអស់លោកអ្នកបងប្អូនអំពីការធ្វើដំណើររបស់កូនចៅអ៊ីស្រាអែលគឺគាត់ធ្វើដំណើរពីពីតំបន់នេះតំបន់នេះគេហៅថារ៉ែមសេសរ៉ែមសេសនឹងគឺគេធ្វើដំណើរពីរ៉ែមសេសនឹងទៅគីលកាទៅគីលកាអញ្ចឹងគឺនៅពេលដែលគេធ្វើដំណើរអស់លោកអ្នកបងប្អូនគឺគេអាចធ្វើដំណើរឆ្លងកាត់អញ្ចេះមកបានក៏ប៉ុន្តែដោយសារតែការរអ៊ូរទាំរបស់ពួកគេលោកអ្នកបងប្អូនអញ្ចឹងគឺគេធ្វើដំណើរអញ្ចេះធ្វើដំណើរពីរ៉ាមសេសនឹងមកដល់កន្លែងលោកអ្នកបងប្អូនខ្ញុំនឹងដាក់រូបនេះឲ្យលោកអ្នកបងប្អូនមើលគឺលោកអ្នកបងប្អូននឹងឃើញខ្លួនឯងផ្ទាល់គាត់ធ្វើដំណើរគឺជំរុំគាត់ទាំងអស់តាំងពីកន្លែងនេះមកដល់ពីរ៉ាមសេសមកដល់គីលកាគឺមានជំរុំចំនួន42កន្លែងប៉ុន្តែមើលដំណើររបស់គេ42កន្លែងនេះគេធ្វើម៉េចនេះគេធ្វើដំណើរពីហ្នឹងមកធ្វើដំណើរពីនេះមកគឺបោះជំរំពីមកកន្លែងមកកន្លែងមកដល់នេះគឺឆ្លងសមុទ្រក្រហមឆ្លងសមុទ្រក្រហមហើយឡើងមកធ្វើដំណើរមកតាមនេះទៀតធ្វើដំណើរមកដល់នេះធ្វើមកដល់នេះហើយគឺគាត់មិនបោះធ្វើដំណើរមកមុខទេគាត់ធ្វើដំណើរវិលទៅក្រោយវិញវិលចុះវិលឡើងដោយសារការរអ៊ូរទាំរបស់ពួកគេវិលចុះឡើងគេឡើងមកលើនេះវិញឡើងមកលើគេធ្វើដំណើរចុះទៅក្រោមទៀតចុះទៅក្រោមមកដល់នេះវិលចុះវិលឡើងមកដល់នេះមកដល់នេះមកដល់នេះទំមមកដល់ធ្វើដំណើរពីនេះមកបន្តដំណើររហូតដល់
គៀលកាំងអញ្ចឹងការធ្វើដំណើររបស់គេគឺអស់រយៈពេល40ឆ្នាំលោកអ្នកបងប្អូន40ឆ្នាំច្រើនដែរអាយុរបស់យើងអញ្ចឹងបើសិនជាមើលជាការពិតវិញលោកអ្នកបងប្អូនអញ្ចឹងបើសិនជាមើលអំពីការធ្វើដំណើរពីរ៉ាមសេសមកគីលកាល់នឹងវាត្រូវបើសិនជាយើងជិះឡាននៅសម័យទំនើបសពថ្ងៃនេះបើយើងជិះឡានគឺប្រើអស់រយៈពេល9ម៉ោង15នាទីបើយើងជិះឡានណា9ម៉ោង15នាទីអានឹងជិះខ្ទង់កុងទ័រប្រហែលជា6 7អីចឹងណាបាទហើយបើសិននេះយើងធ្វើដំណើរបាទព្រោះផ្លូវចម្ងាយផ្លូវនឹងវា710គីឡូ711គីឡូពីរ៉ាមសេសរហូតមកដល់គីលកាល់ហ្នឹងហើយបើសិននេះយើងដើរអត់ឈប់សោះដល់អត់ឈប់សោះហើយខ្ទង់តា6ថ្ងៃខ្ទង់6ថ្ងៃប៉ុន្តែបើសិននេះដើរខ្លះឈប់ខ្លះចឹងទៅអស់រយៈពេល11ថ្ងៃដល់ដល់ហើយពីរ៉ាមសេសមកគីលកាល់ហ្នឹងប៉ុន្តែកូនចៅអ៊ីស្រាអែលគាត់ធ្វើដំណើរពីរ៉ាមសេសនឹងរហូតគេមកកាន់គីលកាល់អស់រយៈពេល40ឆ្នាំដោយសារតែមានការរអ៊ូរទាំមានការបាត់ជំនឿបានបន្ទោសអ្នកនេះបន្ទោសអ្នកនោះអញ្ចឹងទៅគឺនាំឲ្យគេមានបញ្ហាគឺគេស្ទះនៅក្នុងផ្លូវដែលគេដើរលោកអ្នកបងប្អូនអញ្ចឹងនៅក្នុងជីវិតរបស់យើងជីវិតរបស់លោកអ្នកបងប្អូនហើយនៅខ្ញុំក៏យ៉ាងដូច្នោះដែរបំណងរបស់យើងគឺចង់ធ្វើដំណើរពីកន្លែងនេះតទៅកន្លែងមុខដែលយើងគិតថាព្រះជាអង្គម្ចាស់ដែលជាព្រះរបស់យើងចង់ឲ្យយើងធ្វើដំណើរទៅទីនោះក៏ប៉ុន្តែយើងធ្វើដំណើរទៅយើងអ៊ូរទាំយើងខ្វះនេះយើងខ្វះនោះខ្សោយកម្លាំងខ្វះលទ្ធភាពតាមពុតព្រះអង្គតាជាអ្នកប្រទានកម្លាំងឲ្យយើងព្រះអង្គតាជាអ្នកប្រទានសមត្ថភាពឲ្យយើងគឺយើងពេលខ្លះភ្លេចមើលទៅកាន់ព្រះជាអង្គម្ចាស់កូនចៅអ៊ីស្រាអែលនាំគ្នាភ័យនៅក្នុងព្រះគម្ពីរជនគណនីជំពូកទី14ខទី1ដល់ខទី4ថាជនជាតិអ៊ីស្រាអែលទាំងមូលស្រែកឡើងយ៉ាងខ្លាំងហើយប្រជាជនទាំងមូលនាំគ្នាយំពេញមួយយប់នោះលោកអ្នកបងប្អូននៅពេលដែលមេគ្រួសារចាប់ផ្ដើមភ័យកូនចៅទាំងអស់នៅក្នុងក្រុមគ្រួសារភ័យទាំងអស់គ្នានៅពេលដែលផ្ទះនេះភ័យផ្ទះនោះភ័យយកនៅក្នុងជំរំនឹងភ័យទាំងអស់គ្នាលោកអ្នកបងប្អូនពិតជាបញ្ហាកូនចៅអ៊ីស្រាអែលនៅពេលនេះគឺគេបានបំផុសចលនានៃការភ័យខ្លាចបំផុសចលនានៃការបាត់ជំនឿគឺស្រែកយំទាំងអស់គ្នាប្រជាជនអ៊ីស្រាអែលនាំគ្នាប្រឆាំងនឹងលោកម៉ូសេព្រមទាំងលោកអូរ៉ុនសហគមន៍ទាំងមូលពលមកកាន់លោកទាំងពីរថាបើទុកឲ្យពួកយើងនៅស្លាប់នៅស្រុកអេស៊ីបនោះវាប្រសើរជាងស្លាប់នៅវាលរហោស្ថាននេះហេតុអីបានជាព្រះអង្គម្ចាស់នាំពួកយើងចូលទៅក្នុងស្រុកនោះដើម្បីឲ្យពួកយើងស្លាប់ដោយមុខដៅដូច្នេះប្រពន្ធនិងកូនតូចៗរបស់យើងមុខជាធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់ពួកគេមិនខានហេតុនេះគួរតែពួកយើងវិលត្រឡប់ទៅស្រុកអេស៊ីបវិញប្រសើរជាងពួកគេនិយាយគ្នាថាចូលយើងជ្រើសរើសមេដឹកនាំមួយរូបហើយនាំគ្នាវិលត្រឡប់ទៅស្រុកអេស៊ីបវិញគួរឲ្យសោកស្ដាយព្រះជាអង្គម្ចាស់បានសន្យាអំពីទឹកដីដែលនៅខាងមុខទឹកដីដែលប្រសើរទឹកដីដែលមានភោគទ្រព្យល្អល្អសម្រាប់ពួកគេគាត់ថាទៅអត់តន់ដល់ឡើយគឺពួកគេបានរអ៊ូរទាំពួកគេបានខឹងជាមួយនឹងអ្នកដឹកនាំបន្ទោសអ្នកដឹកនាំរអ្នកដឹកនាំម្នាក់ដែលមានចិត្តគំនិតដូចគ្នាហើយនាំពួកគេវិលទៅធ្វើជាទេសកោវិញលោកអ្នកបងប្អូនកុំត្រឡប់វិលថយក្រោយឲ្យសោះព្រះអង្គបាននាំលោកអ្នកបងប្អូនមករកជំនឿដល់ព្រះអង្គហើយគឺព្រះអង្គមានសេចក្តីសន្យាជាច្រើនសម្រាប់លោកអ្នកបងប្អូនហើយនិងខ្ញុំចូលបន្តមើលទៅកាន់សេចក្តីសន្យាហើយរក្សាវានៅក្នុងចិត្តនិងគំនិតរបស់យើងដោយជំនឿកុំឲ្យវិលត្រឡប់ទៅក្រោយវិញនិខមណង្គជំពូក14ខ15ដល់16ដល់ព្រះអង្គម្ចាស់មានព្រះបន្ទូលមកកាន់លោកម៉ូសេថាហេតុអ្វីបានជាស្រែកអង្វរយើងដូច្នេះ
ចូលប្រាប់កូនចៅអ៊ីស្រាអែលឲ្យចេញដំណើរទៅថាគុំនៅលូនៅកន្លែងទៅនឹងបន្តដំណើរតទៅមុខទៀតទៅចូលលើកដំបងរបស់អ្នកឡាហើយលើកដៃតម្រង់ទៅសមុទ្ររួចវាយទឹកសមុទ្រឲ្យញែកចេញពីគ្នាដើម្បីឲ្យកូនចៅអ៊ីស្រាអែលដើរតាមបាតសមុទ្រតែពេលគាត់ធ្វើដំណើរទៅគាត់ជួបជាមួយនឹងសមុទ្រពេលគាត់ធ្វើដំណើរគាត់ជួបជាមួយនឹងសង្គ្រាមគាត់ដើរកាត់ប្រទេសជាតិរបស់គេគេរារាំងគាត់មិនឲ្យគាត់ធ្វើដំណើរឆ្ពោះទៅទឹកដីសន្យាទេតែព្រះជាអម្ចាស់ទ្រង់បានសន្យាថាព្រះអង្គឲ្យទឹកដីសន្យារបស់ពួកគេទុកជាមរតករួចហើយអញ្ចឹងសម្បិទ្ធលោកម៉ូសេគាត់នៅទៅអង្វរព្រះអង្គព្រះអង្គថាឈប់អង្វរយើងទៅយើងឲ្យសិទ្ធិទៅនរឯងរួចតាគាត់រាន់តែប្រើសិទ្ធិអំណាចលើកដំបងរបស់នរឯងហើយតម្រង់ទៅសមុទ្រសិទ្ធិអំណាចរបស់លោកអ្នកបងប្អូនឯងខ្ញុំដែលជាអ្នកជឿព្រះជាអម្ចាស់ព្រះអង្គឲ្យសិទ្ធិព្រះអង្គឲ្យអំណាចដល់លោកអ្នកបងប្អូនឯងខ្ញុំនៅពេលដែលគំនិតរបស់យើងអត់ទាន់បានជឿវាមានការវល់វល់ដោយសារអីដោយសារតែមើលទៅការប្រៀបធៀបគេមានឡានគេមានម៉ូតូគេមានផ្ទះគេមានអីសពបែបសពយ៉ាងបាទវាជាការល្អបើស្អីយើងមានហើយបើមិនទាន់មានទេកុំទាន់អស់សង្ឃឹមចុះបន្តទុកចិត្តដល់ព្រះជាម្ចាស់តទៅមុខទៀតយើងគេមើលទៅណោកូនចៅអ៊ីស្រាអែលថាការយើងនៅអេស៊ីបអញ្ចេះការយើងនៅអេស៊ីបចុះវល់ទៅរកនឹងតាមវិញស៊ីឈ្នួលគេគ្រាន់បើជាងព្រះអង្គមិនចង់ឲ្យលោកអ្នកបងប្អូនខ្ញុំធ្វើជាខ្ញុំកញ្ចះរបស់មេសាតាំងគឺនៅពេលនោះគឺគេចង់វល់ទៅស៊ីឈ្នួលគេចូលស៊ីឈ្នួលគេវិញព្រះអង្គឲ្យចង់ក៏ឲ្យកូនចៅអ៊ីស្រាអែលធ្វើជាមេគេមែនមែនធ្វើជាកន្ទុយគេទុយគេទេប្រើសិទ្ធប្រើអំណាចដែលព្រះអង្គបានឲ្យលោកអ្នកបងប្អូនអញ្ចឹងលោកអ្នកបងប្អូនទោះជាកាលៈទេសៈដែលលោកអ្នកបងជួបប្រទះនៅចំពោះមុខហ្នឹងវាស្ទះយ៉ាងណាក៏ដោយក្តីទី1ខ្ញុំចង់លើកទឹកចិត្តលោកអ្នកបងចូលផ្ចង់អារម្មណ៍ឆ្ពោះទៅរកគោលដៅដែលលោកអ្នកបងត្រូវតើសូមរំលឹកខ្លួនឯងថាមានទឹកដីសន្យាដែលខ្ញុំត្រូវតើរំលឹកខ្លួនឯងលើកទឹកចិត្តខ្លួនឯងផ្ដល់កម្លាំងចិត្តដល់ខ្លួនឯងថាមានទឹកដីសន្យាព្រះអង្គទូបង្គំជឿជាក់ថាព្រះអង្គឲ្យទឹកដីសន្យាមកដល់ទូបង្គំទូបង្គំជឿជាក់ថាព្រះអង្គឲ្យសុខសុភមង្គលដល់ទូបង្គំក្រុមគូសាររបស់ទូបង្គំភ្លើងដែលវាឆេះបញ្ហាដែលវាដាក់មកនៅក្នុងដួងចិត្តនិងគំនិតរបស់ទូបង្គំវានឹងត្រូវរលត់ទៅវានឹងត្រូវរសាយទៅគឺព្រះអង្គនឹងនាំទូបង្គំធ្វើដំណើរទៅដល់ទឹកដីសន្យាមើលទៅកាន់ទឹកដីសន្យាដែលយើងត្រូវធ្វើដំណើរទៅចំណុចទី2កុំចោះចាញ់នឹងជីវិតព្រោះមានបញ្ហាច្រើនច្រើនយ៉ាងណាក៏ដោយទៅតែបន្តឈានជំហានដំបូងឈានដើរទៅមុខដោយជំនឿយើងមិនទាន់មើលមិនទាន់មើលឃើញទឹកដីសន្យាគ្រាន់តែលឺនៅក្នុងចិត្តនិងគំនិតរបស់យើងថាព្រះអង្គជាព្រះព្រះអង្គនឹងជួយរំដោះយើងឲ្យមានសេរីភាពព្រះអង្គនឹងនាំយើងឲ្យទៅដល់ទឹកដីសន្យាឈានជំហានដំបូងដែលត្រូវតើទោះបីជាអត់មានគ្រប់សម្ភារៈដែលលោកអ្នកបងប្អូនត្រូវបញ្ជូនលោកអ្នកមកទៅដល់គឺទៅដល់ទំងគឺចិត្តរបស់យើងជំនឿរបស់យើងចាប់ដើមឈានដល់ជំនឿត្រូវតើតើធ្វើដំណើរតទៅមុខទៀតកុំចុះចាញ់ឲ្យសោះចំណុចទី3គឺត្រូវបន្តដំណើរតទៅមុខរហូតឲ្យទៅដល់ទីដៅបន្តដំណើរទៅមុខកុំរអ៊ូរទាំដោយកូនចៅអ៊ីស្រាអែលកណារអ៊ូយើងរអ៊ូរទាំគឺនៅដដែលរអ៊ូរទាំគឺមើលអត់ឃើញទេផ្លូវលោកអ្នកបងប្អូនឃើញតែឧបសគ្គកណាយើងតបប្រមល់នៅក្នុងចិត្តនៅក្នុងអារម្មណ៍របស់យើងគឺមើលទៅជុំវិញខ្លួនយើងឃើញសត្វតែឧបសគ្គអស់អត់ឃើញសេចក្តីសង្ឃឹមអត់ឃើញទីដៅគោលដៅដែលសំខាន់ដែលជាទឹកដីសន្យាដែលព្រះអង្គរៀបចំឲ្យនៅឡើយលោកអ្នកបងប្អូនត្រូវបានបង្កើតមកគួរឲ្យកោតលោកអ្នកមានព្រះជាអម្ចាស់ដែលគង់នៅព្រះអង្គមានព្រះបន្ទូលថាព្រះអង្គមិនចាក់ចោលលោកអ្នកបងប្អូនឲ្យនៅកំព្រាឯកានោះឡើយទោះជាស្ថានភាពរបស់លោកអ្នកបងប្អូនវាតានតឹងយ៉ាងណាមានសម្ពាធយ៉ាងណាក៏ដោយគឺកុំឈប់នៅកន្លែងហ្នឹងបន្តដំណើរតទៅមុខទៀត
ហើយយកព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលនៃសេចក្តីសន្យាយកមកប្រកាសហើយចូលបន្តមានជំនឿលើព្រះអង្គលោកអ្នកបងប្អូននឹងទៅដល់ទីដែរខ្ញុំមិនដឹងថាប្រមាណថ្ងៃប្រមាណសប្តាហ៍ប្រមាណខែទេលោកអ្នកបងប្អូននឹងទៅដល់ទីដែរអនុញ្ញាតឲ្យខ្ញុំអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គដែលជាព្រះដ៏មានព្រះជន្មគង់ណាទូបង្គំដឹងថាជីវិតរបស់ទូបង្គំនៅលើផែនដីនេះពេលខ្លះក៏យើងត្រូវដើរទៅវិញទៅមកវល់នៅក្នុងជីវិតរបស់យើងនេះតែទូបង្គំទូលសូមព្រះអង្គកុំឲ្យនរណាម្នាក់វល់នៅកន្លែងដដែលនោះឲ្យសោះប៉ុន្តែសូមឲ្យទូបង្គំទាំងអស់គ្នាបានឈានជំហានដោយជំនឿដោយមើលឃើញតែថាព្រះអង្គបានសន្យាសម្រាប់ទូបង្គំតែថាទូបង្គំទាំងអស់គ្នានឹងទៅដល់សូមផ្ដល់កម្លាំងចិត្តដល់ទូបង្គំកុំឲ្យទូបង្គំណាម្នាក់រាថយបាត់ជំនឿឲ្យសោះព្រះអង្គប៉ុន្តែសូមឲ្យទូបង្គំទាំងអស់គ្នាបានបន្តដំណើររហូតទៅដល់ទីដៅនៃជីវិតក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមព្រះជាអម្ចាស់ប្រទានពរជម្រាបលា